الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته أعوذ بالله من الشيطان الرجيم بسم الله الرحمن الرحيم تنزيل الكتاب من الله العزيز الحكيم إنا أنزلنا إليك الكتاب بالحق فاعبد الله مخلصا له الدين يجيو سرح مي نكنون كامتي تفسير قرآن سنحاب نكنون يبني كي يجيو دال سورة الزمر كل نوع سمكان دا الله سبحانه وتعالى بارم لك نكنون سورة ني كي تتو نبانيها توحيد كاب سبساي أمبي بركة توحيد ហើយ នឹង ការ ប្រឆាំង ចំពោះ ប្រការ ឈិរិច គេ ឃើញ ថា តោហេត និង ឈិរិច នេះ គឺ ជា ប្រការ ពីរ ផ្ទុយ គ្នា នៅ ពេល ដែល បុគ្គល ម្នាក់ គាត់ មាន តោហេត នៅ ក្នុង ខ្លួន មាន ន័យ ថា ឈិរិច គឺ បាន បាត់បង់ ចេញ ពី ខ្លួន របស់ គាត់ ប៉ុន្តែ នៅ ពេល ដែល ប្រការ ឈិរិច ចូល ទៅ ក្នុង ខ្លួន របស់ គាត់ មាន ន័យ ថា មាន ន័យ ថា តោហេត គឺ បាន បាត់បង់ ចេញ ពី ខ្លួន របស់ គាត់ រូប តោហេត និង ប្រការ ឈិរិច គឺ មិន អាច នៅ ជាមួយ គ្នា បាន នោះ ទេ ព្រោះ ដូច ជា ទឹក និង ប្រេង ដែល មិន អាច ចូល គ្នា បាន ទេ ចាំ មិន អាច បុគ្គល ម្នាក់ គាត់ ថា គាត់ ធ្វើ ឈិរិច ផង គាត់ សម្យ៉ាង ធ្វើ ឥបាដា ទៅ ជាមួយ អាឡោះ ស្វ័នដ ឡា ផង ករណី នេះ ប៉ះសិន បើ គាត់ ធ្វើ បែប នោះ មាន ន័យ ថា ឥបាដា របស់ គាត់ គឺ អត់ ផល ទេ ករណា គាត់ លី លំ ឥបាដា និង ប្រការ ឈិរិច អាឡោះ ស្វ័នដ ឡា មិន ទទួល យក នោះ ទេ ចឹង តោហេត និង ឈិរិច គឺ ជា គូ បដិបក្ខ នៅ គ្នា ដែល មិន អាច នៅ ជាមួយ គ្នា បាន នៅ ជាមួយ គ្នា បាន នៅ ក្នុង ខ្លួន របស់ បុគ្គល ម្នាក់ នៅ ក្នុង អាយត ទី 1 នៃ សូរ៉ា នេះ អល់ឡោះ បាន មាន បន្ទូល ថា តង្ស៊ីលុល គីតាប មីនអល់ឡោហិល អ៊ាស៊ីសិល ហាគីម មាន ន័យ ថា ការ បញ្ចុះ នៅ គម្ពីរ អល់កូរ៉ាន នេះ គឺ មក ពី អល់ឡោះ ជាម្ចាស់ដែលមហាខ្លាំងពូកែនិងមានគតិបណ្ឌិតបំផុត មាន ន័យ ថា គិតាប អល់កូរ៉ាន ត្រូវបាន បញ្ចុះ មក ពី អល់ឡោះ ដែល មាន អានុភាព ខ្លាំង ក្លា បំផុត ហើយ អល់ឡោះ ស្វ័នដ ឡា គឺ ជា អ្នក ដែល មាន គតិបណ្ឌិត បំផុត ជា អ្នក ដែល ជាវ័យ បំផុត ចឹង ការ បញ្ចុះ គម្ពីរ អល់កូរ៉ាន មក នេះ គឺ មាន ហេតុ ផល ច្បាស់ លាស់ មាន គោល បំណង ច្បាស់ លាស់ មិនមែន អល់ឡោះ ស្វ័នដ ឡា បញ្ចុះ មក ជា លក្ខណៈ លេង សើច ឬ ក៏ បញ្ចុះ គម្ពីរ អល់កូរ៉ាន មក ដោយ គ្មាន ហេតុ ផល នៅ ពី ក្រោយ នោះ ទេ គឺ មាន ហេតុ ផល ច្បាស់ លាស់ ហើយ កូរ៉ាន នេះ ជា គម្ពីរ ដែល មាន លក្ខណៈ ពិសេស ជា គម្ពីរ ដែល ខុស ពី គម្ពីរ ទាំង ឡាយ នៅ លើ ផែន ដី នេះ វា ជា គម្ពីរ ដែល មាន លក្ខណៈ ល្អ ប្រសើរ ពេញ លេញ បំផុត សម្រាប់ តែ ប្រៀប ធៀប នឹង គម្ពីរ ផ្សេង ៗ ទៀត ដែល អល់ឡោះ បាន បញ្ចុះ មក ដូច ជា តោរ៉ត Injil Zabur ក៏ Quran គឺជាគម្ពីរដែលមានលក្ខណៈពិសេសជាងគេគម្ពីរដែលមានលក្ខណៈពេញលេញជាងគេគម្ពីរដែលមានភាពល្អវិសេសវិសាលជាងគេ Allah បានមានបន្ទូលថា Inna anzalna ilaykal kitaba bil haqq fa'budillaha mukhlishal lahu ddin មានថាប៉ុណ្ណាយើងបានមកចោឲ្យនៅអោមូហាម៉ាត់នៅគីតាប Al-Quran យ៉ាងពិតប្រាកដគម្ពីរដែលទុកទៅដោយព័ត៌មានពិតគម្ពីរដែលទុកទៅដោយបណ្ដាច្បាប់ដែលត្រឹមត្រូវមកពីអល់ឡោះស៊ុបហានាហ៊ូវតាឡាហ្វាអ៊ុឌីលឡាហហើយដូច្នេះចូលអ្នកធ្វើអ៊ីបាដាតគោរពសក្ការៈទៅចំពោះអល់ឡោះជាម្ចាស់តែមួយមុខលីសលឡាហ៊ូឌីនដោយស្មោះត្រង់នៅក្នុងការប្រតិបត្តិទៅចំពោះទ្រង់ដោយស្មោះត្រង់សាសនាទៅចំពោះទ្រង់មានន័យថាអល់ឡោះបញ្ចុះគម្ពីរអល់កុរអានមកឲ្យអ្នកអោមូហាម៉ាត់គឺទុកទៅដោយព័ត៌មានពិតទុកទៅដោយរឿងរ៉ាវពិតប្រាកដនៅក្នុងគម្ពីរអល់កុរអានដែលគ្មានចំណុចខុសឆ្គងនៅក្នុងគម្ពីរអល់កុរអានអ្វីដែលអល់ឡោះសុលឡាបានរំលឹកនៅក្នុងកុរអានគឺសត្វតែជាការពិតមានចំណុចណាដែលខុសមានចំណុចណាដែលផ្ទុយគ្នាមានចំណុចណាដែលថាជាប្រការដែលគ្មានប្រយោជន៍នោះទេគឺជាគម្ពីរដែលពោពេញទៅដោយផលប្រយោជន៍គម្ពីរទៅដោយទុកទៅដោយការពិតរឿងរ៉ាវនៅក្នុងទុនយាក៏ដូចជារឿងរ៉ាវ
นึกแก่อาเครับแต่ได้ชุบนั้นอัลลอฮฺสุภาอุตเลยอัลลอฮฺบันดาบอดบัญชีท่าโจเฟื่ออิบะดาเตยชิบุอัลลอฮฺจีมิจฉาไตมุยดาวิสมอตรองศาสนาเตยชิบุตรงเมตตาจำบัดเตยเฟื่ออิบะดาเตยชิบุอัลลอฮฺไตมะเนะรู้อัลลอฮฺสุภาอุตเลยคือจีพระจีมิจฉาปัดประกาศอัลลอฮฺสุภาอุตเลยคือจีพระจีมิจฉาไตมุยดัลมีนอันุพีบบังคลาบุพดอัลลอฮฺบานมีบทูลท่าอัลลอฮฺลิลลาฮิดดีนุลคาลิสوالذين اتخذوا من دونه أولياء ما نعبدهم إلا ليقربونا إلى الله زلفى ميتا فرد بقابنا ساسنا دال بارساتنا كيتي كامسر رباء الله سبحانه وتعالى هاي چمناي نأت انلاي دال يوك ويبسين بي الله سبحانه وتعالى توجي نأكم بي توجي نأ ดาลกอดกรุบสักระนุผู้กอดยิธามานาบุดูฮุมอิลลาลิยุกริบูนาอิลลอฮิซุลฟาวันนี้ท่าผู้ยืนวันบานช่วยบาดัดจะพวกประกาศถึงนุเตลึกไล่ตาดำใบอ้ายผู้เกน้อมผู้ยืนอ้ายขัดจิตไอจะพวกอัลลอฮ์สุภาโนตละกุเรชดาลผู้เสด็จยังอัลลอฮ์สุภาโนตละในสมัยการนบีสัลลัลลอฮิสซาลามผู้กอดជឿថាអល់ឡោះជាព្រះជាម្ចាស់អល់ឡោះជាអ្នកបង្កើតមេឃនិងផែនដីប៉ុន្តែបញ្ហាពួកគាត់គឺនៅក្នុងការធ្វើអ៊ីបាដាតពួកគាត់មិនធ្វើអ៊ីបាដាតជាមួយអល់ឡោះសុបហានតាឡាតែមួយនៅពេលគេសួរគាត់ថាហេតុអីបានជាធ្វើអ៊ីបាដាតជាមួយព្រះផ្សេងរូបសំណាកដែលពួកគាត់សួរនៅខ្លួនឯងព្រោះសម័យកាលនោះគាត់មានរូបសំណាកដែលគាត់ធ្វើដោយខ្លួនឯងគាត់គោរពគាត់ធ្វើអ៊ីបាដាតជាមួយរូបសំណាកទាំងនោះគាត់សម្ពន្ធធំៗគាត់មានព្រះប្រចាំគាត់សម្ពន្ធរបស់គាត់នៅពេលសួរពួកគាត់ថាប្រសិនបើដឹងថាអល់ឡោះជាព្រះជាម្ចាស់ដែរហេតុអីបានជាគោរពចំពោះអ្វីផ្សេងពីអល់ឡោះពួកគាត់ឆ្លើយថាម៉េចមាណាអ៊ុឌូហ៊ុមអ៊ីឡាលីយកររីបូណាអ៊ីឡឡោហ៊ីស៊ុលហ្វាមានថាពួកយើងមិនបានធ្វើអ៊ីបាដាតចំពោះប្រការទាំងនោះទេលើកឡើងថាដើម្បីឲ្យប្រការទាំងនោះសាហ្វាតដល់ពួកយើងនៅចំពោះមុខអល់ឡោះសម្លើនាំពួកយើងឲ្យកាត់ចិត្តទៅចំពោះអល់ឡោះសុបហានតាឡាពួកគាត់រំពឹងព្រះដែលពួកគាត់គោរពផ្សេងពីអល់ឡោះសុលានោះសាហ្វាតពួកគាត់ទៅជាមួយអល់ឡោះសុផាណូតាឡាពួកគាត់យល់ថាមិនអាចជួយបារាទៅជាមួយអល់ឡោះតលបានទេគឺចាំបាច់ត្រូវតែតាមរយៈព្រះតូចៗនៅលើផែនដីនេះនេះជាការគិតរបស់ពួកគាត់ចេះពួកគាត់មានបញ្ហានៅក្នុងតោហេតអលអ៊ូលូហ៊ីយ៉ាតោហេតអលអ៊ីបាដានៅក្នុងការធ្វើអ៊ីបាដាគឺពួកគាត់មិនធ្វើអ៊ីបាដាជាមួយអល់ឡោះតែមួយទេអញ្ចឹងសូត្រតាគេចាត់ទុកគាត់ជាអ្នកអ៊ីស្លាមឬក៏ជាមុស្លីមជាអ្នកធ្វើសេរីនៅអល់ឡោះសុបហានតាឡាព្រះដែលជឿថាអល់ឡោះជាព្រះជាម្ចាស់ប៉ុន្តែពួកគាត់មិនធ្វើអ៊ីបាដាតជាមួយអល់ឡោះបែបនេះនៅក្នុងគម្ពីរអល់កុរអានចាត់ទុកថាពួកគាត់ជាមុស្លីមជាអ្នកដែលធ្វើសេរីនៅអល់ឡោះសុបហានតាឡាចឹងអ្នកអ៊ីស្លាមអ្នកដែលអះអាងថាខ្លួនឯងជាអ្នកអ៊ីស្លាមក៏ដោយក៏លើគាត់មានអ៊ីម៉ានជាមួយអល់ឡោះថាជាព្រះជាម្ចាស់ប៉ុន្តែនៅក្នុងអ៊ីបាដាតរបស់គាត់គាត់មិនធ្វើទៅជាមួយអល់ឡោះតែមួយគាត់ធ្វើទៅជាមួយអ្វីផ្សេងពីអល់ឡោះសុបានតាឡាករណីនេះជាទឹកគាត់គឺមិនមែនជាអ្នកឥស្លាមទេអល់ឡោះសុលាមិនទទួលស្គាល់គាត់ថាជាអ្នកឥស្លាមទេចំពោះការប្រៀបធៀបរបស់កូរ៉េសនៅត្រង់កន្លែងនេះគឺជាការប្រៀបធៀបមួយដែលមិនត្រឹមត្រូវពួកគាត់ប្រៀបធៀបការធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះសុបានតាឡាគឺតលទៅតាមរយៈព្រះតូចតូចដូចជាឧទាហរណ៍បុគ្គលម្នាក់ដែលគាត់ចង់ជួបអ្នកមានអំណាចធំណាម្នាក់ឬក៏អ្នកមានណាម្នាក់គាត់គិតថាកាលណាយើងជាអ្នកក្រជាមនុស្សសាមញ្ញធម្មតាចង់ជួបអ្នកធំគឺមិនអាចទៅជួបតលទេតលតាមរយៈអ្នកចំណិតតាមរយៈជំនួយការតាមរយៈអ្នកដែលនៅចិត្តអ្នកធំឬក៏អ្នកមាននោះនាំយើងទៅវានឹងអាចទៅជួបបានតែពួកគាត់គិតថាការធ្វើអ៊ីបាដាតជាមួយអល់ឡោះក៏ដូចគ្នាមិនអាចទៅដរិចជាមួយអល់ឡោះទេតលតាមរយៈព្រះតូចតូចរបស់ពួកគាត់នៅលើផែនដីនេះដើម្បីឲ្យព្រះនឹងសាហ្វាតយកអ៊ីបាដាតរបស់គាត់ដើម្បីឲ្យពួកគាត់ក្លាយទៅជាអ្នកចិត្តជាមួយអល់ឡោះសុបហានុតាឡាប៉ុន្តែការគិតបែបនេះគឺខុសព្រោះថាអល់ឡោះសុបហានុតាឡាប្រើយើងទាំងអស់គ្នាឲ្យធ្វើអ៊ីបាដាតទៅជាមួយអល់ឡោះសុបហានុតាឡាផ្ទាល់មិនតាមរយៈនរណាម្នាក់នោះទេអល់ឡោះប្រាប់ថាអ៊ីនឡោះយ៉ាហ្គូមបៃណហ៊ុមហ្វីម៉ាហ៊ុមហ្វីយ៉ខ្ទាលីហ្វូនប៉ុន្តែអល់ឡោះនឹងកាត់ក្តីរវាងពួកគេ
นื้อไว้ได้ผู้เกณฑ์ควายอยู่บอกนี้อินนัลลอฮ์ลายะฮ์ดีมันฮุวะกาฟิรุนกุฟฟาอินนัลลอฮ์ลายะฮ์ดีมันฮุวะกาซิบุนกัฟฟาเมื่อถ้าปัญหาอัลลอฮ์มันเชิงอัลบุฮานเตนะละผู้ก่อหายนั้นประชังนุอัลลอฮ์บานบัญชาติถ้าลาวอาราดุลลอฮ์ลาวอาราดัลลอฮุอัยยัตตะคิดะวะลาดาลัสตะฟามิมมายะคลุกุมายะชาSubhanahu huwallahu wahidul qahar. Subhanahu huwallahu wahidul qahar. Allah perhatikan pesan bahawa Allah semula-cang cerah-reh yang nana-mana tuha cikun. Nuh Allah nungreh fi makhluk Allah pekat. Nau awaid al-trung min cahitana. Subhanah. Kata Allah semula-cang jiprah cipicah do maha barisab. Allah jiprah cipicah tak mungkut.อัลลอฮ์มันมีนอมริกาเฉบูประพันโกนนุตีอัลลอฮ์สุภาพตะละมันมีนอมริกาเฉบูเนี่ยจะช่วยตรงนุตีตรงคือจิประชิมชาดัดทมตีมันพอดได้มันมีนอมริกาเฉบูมักโลกดัดตรงมังการโรไลจะเนี่ยคลาคัดจับประกันท่ามลายการคือจิโกนสไรระบะอัลลอฮ์สุภาพตะละมีนคลาคัดจับประกันท่าอิสาคือจิโกนระบะอัลลอฮ์สุภาพตะละก็ท่าตอนนี้คือจิกามุลประกันจิกาพูดก็ฮะAllah berkata Allah sebenarnya itu cipra cipra temui Allah terika kun Allah terika bukun itu yang cipra makhluk dan tunduk sahaja nanti karena Allah sebenarnya terika daiku minta Allah sebenarnya itu min pia menping lin rutah terika nak datai maka Allah sebenarnya cipra cipra bahwa yang itu cipra dan ping lin mumpun dan menterika pengkwek makhluk namui dan terung bongkar mulai minta makhluk itu dan minta mereka itu cipra terung sebenarnya Allah sebenarnya cipra itu menterika makhluk namui nanti.เจ้าอัลลอฮ์สุลัยอามีนโกนที่อัลลอฮ์สุลัยนั่นแหละก็อัตเตอร์เกย์ประสูนมาได้อัลลอฮ์สุลัยคือจีบิชะได้บุญบุญที่อัลลอฮ์สุลัยคือจีพระจีบิชะได้บังคับเอาไว้ไว้แต่ว่าคุณนั่นแหละบังคับอัลลอฮ์สุภาพนุกราลุที่เจ้าอัลลอฮ์สุลัยคือสัตว์อมอมปีกามูลบังคับจระบานะเชิดจึงไหลสัตว์อมอมปีกาเลปอร์บานะกาเฟตจึงไหลอัลลอฮ์ประทานหัวล้อหัวฮิดุลกะฮาร์อัลลอฮ์สุบฮานะตะอาลาคือจิประจิมิจะแต่มะนะกุดได้มีอานุภาพคลางคลาบุพพะและมีนานามะนะอาจยกชนะตรงบ้านคอลักัสสะมาวาติวัลอัรฎบิลฮักยุกาวิรุลไลลอะลันยุกาวิรุลไลลอะลันนะฮาร์วะยุกาวิรุนนะฮาร์อะลัลไลลวะซัคคะรัชชัมซะวัลกอมัรกุลลุยัจรีลิอัจลิมุสัมมาอะลาฮุวัลอะซีซุลกัฟฟารAllah berkata خلق السماوات والأرض بالحق Allah berkat mencicaran cuan dan pandai yang pun berkat Cik terakhir Allah berkata Allah jina min anukib jina klangkla Allah berkata mutiha prab ayung dan ayung mekeng pi makhluk dan terung berkat dan baik berjaya pi kip tomteng ya Allah subhanahu wa ta'ala ni kena nuku mencicaran cuan dan pandai suta ta nana menak dan min semua depi berkat mek doj Allah subhanahu wa ta'alaนานามันได้มีสมาธิเพียบประกาศภายในแต่ท้องหนุ่มเวยอามิ่นที่เชฟอัลลอฮ์ประทานอัลลอฮ์ประกาศไม่อย่างไรอย่างเป็นประกาศให้อัลลอฮ์ชี้เนี่ยดานบัญชูไปยกแต่ขนมไปไงยังเคยได้ยกนึกไงในพระโดเวนคนนี้ไปไงมาดาลไปยกบัตรไปยกมาดาลไปไงบัตรสุธานานาดานะจับใช้ปาตะพูดอวิคาลางใบหนึ่งคืออัลลอฮ์สุภาโนกเลนี่เป็นเชฟมีสมาธิเพียบแต่ท้องเที่ยวอัลลอฮ์สุลาแต่ตรงชีเนะบรรจุไปยกไปขนมไปไงบรรจุไปไงไปขนมไปยกวะซัคคะรัชชัมซะวัลกอมัรให้อัลเลาะห์ชีเนะได้สํารวลประจันนังประอัตตะประจันอัลเลาะห์ทรงได้ชีเนะสํารวลประตนประจันกุลลุยะจรีลิอัจรีมุสัมมาเอาวิถีดําเนินเรียงเรียงคลัวในขนมกลองรวมวิรอดอลไปเวลีที่อัลเลาะห์ทรงได้บานกําหนดนี้ถ้าสมัยแต่ประตสมัยแต่ประจันก็ตามบทบัญชีระบบอัลลอฮ์สุภาโนตเลยอนุวัตตาบทบัญชีระบบอัลลอฮ์สุเลยเพื่อดำเนินตามกฎน้องดอัลลอฮ์กำหนดได้ชิมุลฮะเดียวไหมเพื่อยึดอายุในบ้านระหดเอาไงดอัลลอฮ์สุเลยกำหนดติดแท็กเกียมัดอัลละฮ์ฮุลอาซิซุลกัฟฟาร์ละประการเปิดประการนะตรงคือชินะดาลมีอนุภีพลังคล้าหายชินะดาลอภัยตกบุพพบริธาตาประการต่างอนุมันมันเชื่อพี่อนุพิบรบอัลลอฮ์สุนละเทเรียนด้วยหมดเลยจึงสุธาตามีนานามันได้อายประกาศผ่านใดบ้านมีนานามันได้อายประกาศในบ้านมีนานามันได้มีสมาธิเพียบน้องกาตบไปยุบ
ក្នុងថ្ងៃណាមួយកុំឲ្យវាមកដល់មានអ្នកណាម្នាក់មានសមត្ថភាពក្នុងការទប់ពេលថ្ងៃកុំឲ្យវាមកដល់ឧទាហរណ៍អ្នកខ្លះគាត់ត្រូវការពេលយប់គាត់អត់ចង់ពេលថ្ងៃមកដល់ទេតើគាត់មានសមត្ថភាពទប់ស្កាត់ឬអត់អត់មានទេចាំមានអ្នកណាម្នាក់មានសមត្ថភាពទប់ពេលថ្ងៃកុំឲ្យវាទៅបាត់ចង់ឲ្យថ្ងៃហ្នឹងនៅកន្លះខែម្ដងឧទាហរណ៍តើគាត់មានសមត្ថភាពអត់អត់ទេព្រោះថាយប់នៅថ្ងៃនៅផ្លាស់ប្ដូរវេនគ្នានេះគឺទៅតាមការកំណត់របស់អល់ឡោះស៊ុបហានាហូវតាឡាអល់ឡោះបានបន្ទូលទៀតថាខលកកុមមីននាហ្វស៊ីវ៉ាហីដាអល់ឡោះបង្កើតពួកអ្នកទាំងអស់គ្នាពីខ្លួនប្រាណតែមួយគឺបង្កើតយើងទាំងអស់គ្នាអំពីមនុស្សដំបូងបំផុតគឺអាដាមតែម្នាក់ទេសុំមកចាឡាមិនហាសោជាក្រោយមកអល់ឡោះសាឡាបង្កើតចេញពីអាដាមពីខ្លួនប្រាណតែមួយនោះនៅភរិយាអល់ឡោះសាឡាបង្កើតហៅអំពីឆ្អឹងជំនីរបស់អាដាមតាមឡោះអល់ឡោះបង្កើតមនុស្សម្នាក់ហើយបង្កើតចេញពីឆ្អឹងជំនីរបស់អាដាមភរិយារបស់គាត់ហើយពីដៃប្រពន្ធមួយគូនេះអល់ឡោះសាឡាបង្កើតមនុស្សពេញផែនដីសួរតែច្រើនសមត្ថភាពធំធេងយ៉ាងណាគ្រួសារតែមួយតែពីរអ្នកប្តីប្រពន្ធអាចបន្តពុយពងវងតកូលមនុស្សយើងឃើញថានៅសម័យកាលបច្ចុប្បន្នយ៉ាងម៉េចពេញផាន់ដីមានសមានខ្មៅមានស្បែកកំហោមានស្បែកពណ៌នេះពណ៌នោះមានពោះមានទៀបដោយសារនៅក្នុងសរីរការបញ្ជាក់ប្រាប់ថាពេលដែលអល់ឡោះសាបង្កើតអាដាមអល់ឡោះឲ្យមនុស្សកាត់យកពីដីគ្រប់ប្រភេទដីអញ្ចឹងបានកូនចៅអាដាមកើតមកគឺមានពណ៌សម្បុរខុសគ្នាព្រោះថាអល់ឡោះសាបង្កើតអាដាមមកពីគ្រប់ប្រភេទដីទាំងអស់ជាងមនុស្សគឺមានស្បែកសមានស្បែកខ្មៅមានកំហោមានលឿងទៅតាមអ្វីដែលអល់ឡោះសុបានតាឡាបានកំណត់អញ្ចឹងសួរថាតើសមត្ថភាពគំទេយ៉ាងណាដែលអំពីមនុស្សម្នាក់អល់ឡោះមានសមត្ថភាពបង្កើតចេញពីមនុស្សម្នាក់ហ្នឹងនៅមនុស្សជាច្រើនពេញផែនដីដូចយើងឃើញសពថ្ងៃគឺកើតចេញពីមនុស្សដំបូងគឺអាដាមវ៉ាអ៊ុនសាឡាឡាគុំមីនអលអានអាមី8អាស្វាតអល់ឡោះបានបញ្ជាក់ឲ្យពួកអ្នកនៅសត្វពាហនៈគឺ8ប្រភេទមានន័យថា8ប្រភេទសត្វពាហនៈដើម្បីបម្រើសម្រាប់ការរស់នៅរបស់យើងនៅក្នុងនោះមានដូចជាពពែមានញីឈ្មោលមានជាមញីឈ្មោលមានគោមានញីមានឈ្មោលមានសត្វអូតញីឈ្មោលជាសត្វពាហនៈដែលបម្រើឲ្យការរស់នៅរបស់យើងនៅក្នុងដុនយ៉ានេះيخلق في بطون امهاتكم خلقا من بعد خلق في ظلمات ثلاث الله بام ជាប្រាប់ថាអល់ឡោះបង្កើតពួកអ្នកចេញពីម្ដាយរបស់ពួកអ្នកចេញអំពីផ្ទៃម្ដាយរបស់ពួកអ្នកឲ្យមានកំណើតហើយវិវត្តពីមួយដំណាក់កាលទៅមួយដំណាក់កាលនៅក្នុងភាពងងឹតទាំង3នៅក្នុងភាពងងឹតទាំង3សូថានៅសម័យកាលមុនតើមានវិជ្ជាសាអានាដែលអាចវះកាត់មនុស្សបានពេលដែលអល់ឡោះសូឡាបញ្ចុះកូរ៉ានអត់តមានវិជ្ជាពេទ្យណាដែលអាចវះកាត់មនុស្សអត់តមានអេកូណាដែលអាចឆ្លោះមើលដឹងថាតើទីរក់នៅក្នុងផ្ទៃវិវត្តបែបណានោះទេពេលនោះគឺអត់តមានអីមើលទេអត់តមានអីឆ្លោះមើលទេប៉ុន្តែអល់ឡោះសូឡារំលឹកនៅក្នុងកូរ៉ាននៅរឿងរ៉ាវតកតោនៃការវិវត្តរបស់ទីរក់នៅក្នុងផ្ទៃម្ដាយប្រកបយ៉ាងលំអិតបំផុតនៅសម័យកាលបច្ចុប្បន្ននៅពេលដែលវិជ្ជាសាទំនើបយើងអាចមានឧបករណ៍មានកាមេរ៉ាមានអេកូតាមដានឆ្លោះមើលយើងឃើញការវិវត្តរបស់ទីរក់នៅក្នុងផ្ទៃម្ដាយគឺដូចបែបបិទនឹងអ្វីដែលអល់ឡោះពណ៌នានៅក្នុងកូរ៉ានសួរថាតើមូហាម៉ាត់ក៏បានពណ៌នានេះពីណាមកនៅក្នុងសម័យកាលមុនអត់តមានអីទៅវះពោះមើលដឹងតែក្មេងនឹងចាប់កំណត់យ៉ាងម៉េចហើយវាវិវត្តយ៉ាងម៉េចវានៅក្នុងពោះនឹងប្រមាណសតោកមានអ្នកណាដឹងទេអល់ឡោះសូឡាបានរំលឹកនៅក្នុងអាយ៉ាត់នេះគឺក្មេងឬទីរក់ដែលនៅក្នុងផ្ទៃម្ដាយអល់ឡោះបង្កើតវិវត្តពីមួយដំណាក់កាលទៅមួយដំណាក់កាលក្នុងភាពងងឹតទាំង3វាឃើញថាទី1ភាពងងឹតនៅក្នុងពោះទី2គឺនៅក្នុងស្បូនទី3គឺនៅក្នុងសក់អញ្ចឹងភាពងងឹតទាំង3នេះគឺត្រូវបានពណ៌នានៅក្នុងគម្ពីរអល់កូរ៉ានរបស់យើងក្មេងឬទីរក់នៅក្នុងផ្ទៃម្ដាយគឺត្រូវបានការពារដោយសត្វ3មានថាគាត់នៅក្នុងផ្ទៃម្ដាយនេះគឺយើងថាភាពងងឹត3ជាន់មានថាមាន3សតោបានដល់កូនដែលនៅក្នុងផ្ទៃម្ដាយនេះគឺថានេះជាការពណ៌នារបស់អល់ឡោះសុបានក្នុងកូរ៉ានតាំងពីមុនពេលដែលមានអ្វីដែលអាចពិនិត្យមើលការវិវត្តរបស់ទីរក់នៅក្នុងផ្ទៃម្ដាយដែលជាប្រាប់ថាពណ៌នានេះគឺ
ជាព័ត៌មានពិតមកពីអល់ឡោះស៊ុបហានាតាអាល់ព្រោះមហាម៉ាត់គាត់មានចំណេះដឹងអណាទៅដឹងអំពីការវិវត្តរបស់ទីរស់នៅក្នុងផ្ទៃម្ដាយអញ្ចឹងកុរអានគឺពិតជាមកពីអល់ឡោះស៊ុបហានាតាអាល់ឡាលីគុមុលឡោះរ៉ាប់ប៊ុគុមឡាហុលមុលអាឡាឡាលីគុមុលឡោះរ៉ាប់ប៊ុគុមឡាហុលមុលនោះគឺអល់ឡោះជាម្ចាស់របស់ពួកអ្នកហើយអ្វីៗទាំងអស់ជាកម្មសិទ្ធិរបស់ទ្រង់ទ្រង់គឺជាអ្នកមានអំណាចគ្រប់គ្រងលើអ្វី
ึกลันจะตรงฟันนาตุสราฟูนตาปูเนี่ยตรัยเกอตีนเอาบังวายอิบาดัดเช่นที่อัลลอฮฺสุลัยยาดึงได้ไม่ได้ตาปูเนี่ยตรึงบรรดาอิเกอตีนเช่นที่อัลลอฮฺสุลัยยาดึงได้ขณะเพื่ออัลลอฮฺสิบเรศิมเซฟต์ตัวปูเนี่ยขณะเพื่ออัลลอฮฺสุลัยวอร์นีพระปูเนี่ยในการเปิดเจ้าสลายดังมีนให้ปูเนี่ยคือตุสกอลในการเปิดนุสุธาตาให้ได้บัญชีปูเนี่ยไปถึงเช่นที่อัลลอฮฺสุลัยบรรดาอัลลอฮฺสิบเรศิมเซฟทีนี้มีอนุคิบเลยไว้แต่ก็ทีนี้อาจจะพูดเนี่ยสลับหรือรู้ทีนี้พระฤาษีเราพูดเนี่ยถ้าได้บัญชีมันเฟื่อยบัดดาเตชิมุอัลลอฮ์แต่มุ่งไปชิมุ่งไปอิบัดดาเตชิมุเล็บสี่บุคคลสมัยกาลมุนบุคคลเต็มมีปัญญาทมบุคคลสมเลยชิมุอัลลอฮ์สบายนุตเลเวลาชีสัมเพงคิดตู้ครองสมมติอยู่ประเทศชาวชิวบุคคลสมบีอัลลอฮ์อัตสมปีเปรตโตโตยบุคคลได้สมบีอัลลอฮ์สบายนุตเลแต่เป็นอัลลอฮ์รับดาก็ได้รุ่ยปอดปีกรุ๊ปไปแล้วปกติอยู่แต่ปกติว่าตลาดก็เสียรายเงินจะได้อัลลอฮฺบอกมีมุตุลท่าอินตักฟูรุว่าอินนัลลอฮฺกานิยุมอังคุมเพราะฉะนั้นว่าผู้นั้นกาฟิร์ปาร์ซาดบรรดาตัวยาคาปนุปัดประกอบนะอัลลอฮฺคือมันตรัยกาผู้นั้นที่อัลลอฮฺมันตรัยกาอิมานว่าผู้นั้นที่รู้ท่าอิบาดัตตาผู้นั้นเถอะถือว่าละอ้อนะผู้นั้นเถอะอัลลอฮฺมันตะตุลพอลวิเวติคือผู้นั้นคนไหนจีเนะตะตุลพอลประสันว่าคุณเนี่ยเฟื่องละอ้อคุณเนี่ยน่าจะทูลพัลละอ้อพิทูร์ว่าคุณให้ประสันว่าคุณเนี่ยเฟื่องกระเอาเว้นก็มีหน้าเหมือนเนี่ยมาตะทูลบาปกรรมชนุคุณเนี่ยได้คือคุณเนี่ยคนนั้นชนะตะทูลแต่เป็นคุณเนี่ยเฟื่องกระสุดอำนาจจะว่าอัลลอฮฺสุลแลมันบ้านอันทอยนุตีกุมกฐานแต่เป็นได้มนุษย์แต่เป็นได้ยินเฟื่องกาเฟตเฟื่องถึงว่ากระอัลลอฮฺสุลแลบัดว่าอำนาจอัติอำนาจว่าอัลลอฮฺสุลแลเป็นลิงมันทมมันกันได้ทมมันกันได้กุ้งกู้ได้สายบาดาบ่อยยิ่งហើយក៏មិនអន់ថយដោយសារទង្វើអាក្រក់របស់អ្នកធ្វើអាក្រក់ដែរវលាយរដលិអ៊ីបាឌីលគុហ្វរអាឡាសឡាមមិនរិដមិនពេញចិត្តទេឲ្យខ្ញុំរបស់ទ្រង់ប្រឆាំងនឹងទ្រង់បដិសេធទ្រង់វិនតស្គូរូយរដហូលាគុំហើយប្រសិនបើពួកអ្នកកាមឡាគុនចំពោះទ្រង់នោះគឺទ្រង់រិដពេញចិត្តចំពោះពួកអ្នកវលាតាស៊ីរវ៉ាស៊ីរ៉ូទូវិស្រូក្រអាឡាប្រាប់ថាគ្មានអ្នកសាងមានអ្នកសាងបាបកម្មណាម្នាក់ទទួលនៅបាបកម្មរបស់អ្នកដទៃនោះទេមានន័យថាបាបកម្មដែលគេដាក់បន្ទុកលើបុគ្គលគ្រប់រូបនោះគឺជាបាបកម្មដែលគាត់ធ្វើដោយខ្លួនឯងបាបកម្មដែលគាត់សាងដោយខ្លួនឯងទុំមកអ៊ីឡារ៉ាប់ឌីគុំមរជីអ៊ូគុំបៃយូណាប់ឌីអ៊ូគុំប៊ីម៉ាគុំទុំតាមារុនហើយក្រោយមកពួកអ្នកនឹងវត្តឡប់ទៅរកអល់ឡោះជាម្ចាស់របស់ពួកអ្នកហើយនៅពេលនោះត្រង់មកប្រាប់ពួកអ្នកពីអ្វីដែលពួកអ្នកកំពុងធ្វើإنه عليم بذات الصدور قد قرنا الله سبحانه وتعالى دنگ في اوي ده مين ក្នុងគ្រូចឹងសួរថាតើសមត្ថភាពអាឡោះសូឡាធំធេងយ៉ាងម៉េចដឹងតាំងពីអ្វីដែលមាននៅក្នុងចិត្តយើងសួរថាមានណាម្នាក់អាចដឹងថាយើងគិតអីមានណាម្នាក់ដែលដឹងថាយើងនៅក្នុងចិត្តយើងមានបំណងចង់ធ្វើអីអត់មានទេប៉ុន្តែអាឡោះសូឡាគឺជាអ្នកដែលដឹងព្រោះថាអាឡោះសូឡាជាអ្នកដែលមានចំណេះដឹងពេញលេញអាឡោះសូឡាជាអ្នកដែលមានសមត្ថភាពគួរគួរបំផុតអល់ឡោះបានបញ្ជាក់ប្រាប់ទៀតថាវ៉ៃដាមសលអ៊ីនសានដុរុនដាររ៉ាប់បហូមូនីបានអ៊ីឡៃនៅពេលដែលមនុស្សជួបគ្រោះថ្នាក់អ្វីមួយពួកគាត់អង្វរកបួងសួងសុំទៅជាមួយអល់ឡោះជាម្ចាស់របស់គាត់ហើយបន្ទាបខ្លួនទៅជាមួយទ្រង់វិលត្រឡប់ទៅរកទ្រង់ទុំម៉ាអ៊ីដាខវលហូនិអ្មតានមិនហូនសៀមាកានយដូអ៊ីឡៃមិនកបលហើយក្រោយមកក្រោយពេលអល់ឡោះបានដល់អ្នកម៉ាត់ឲ្យពួកគាត់រំដោះគាត់ឲ្យរួចផុតពីគ្រោះភ័យដល់អ្នកម៉ាត់ដល់ពួកគាត់នៅប្រការល្អផ្សេងផ្សេងពួកគាត់ភ្លេចនៅអ្វីដែលពួកគាត់បានសុំដូអាពីមុនវជាអាលលីឡៃអ៊ិនដាដាលីយុឌិលអានសាប៊ីលឡាហើយពួកគាត់ធ្វើសិរិតនឹងអល់ឡោះសុនឡាយកអ្នកផ្សេងលើកតម្កើងអ្នកផ្សេងស្មារតីរបស់អល់ឡោះសុនឡាដើម្បីឲ្យ
ធ្វើឲ្យខ្លួនដើម្បីធ្វើឲ្យគាត់រងវែងចេញពីផ្លូវរបស់ទ្រង់កុលចមត្រាប់ពីគុហ្វរិកាកូលីលានអិនណាកាមីនអស្ហាបិននារអល់ឡោះប្រាប់ថាអោមហមាជឿណាពូលប្រាប់ពួកគេថាជឿណារីករាយនឹងទង្វើការពៀររបស់អ្នកបន្តិចសិនចុះប៉ុណ្ណាគឺអ្នកស្ថិតនៅក្នុងចំណោមអ្នកដែលត្រូវចូលទៅក្នុងឋានៈនរៈរបស់អល់ឡោះសុផាណាហ៊ូវតាឡាជាក្រោយនេះគឺអល់ឡោះសុលាប្រាប់ពីលក្ខណៈសម្បត្តិរបស់មនុស្សមួយចំនួនដែលគាត់រមិលគុណនៅពេលដែលជួបគ្រោះភ័យផ្សេងៗពួកគាត់វល់ត្រឡប់មករកអល់ឡោះសុបហានូតាឡាប៉ុន្តែនៅពេលដែលអល់ឡោះជួយគាត់ឲ្យរួចផុតពីទុក្ខលំបាកដែលគាត់ជួបនោះគាត់បែរទៅជាភ្លេចអល់ឡោះសុបហានូតាឡានិយាយថាមានអ្នកខ្លះពេលដែលអល់ឡោះសុលឲ្យគាត់ជួយពេលអល់ឡោះសុលឲ្យគាត់ជួយគ្រោះថ្នាក់នៅបលាផ្សេងៗអ្នកខ្លះគឺឃើញមុខនៅមុខសិតជាប់សម្យ៉ាងជាប់ប៉ុន្តែពេលដែលអល់ឡោះសុលជួយគាត់ឲ្យរួចផុតពីទុក្ខភ័យដែលគាត់ជួបប្រទះគាត់បែរជាបែរខ្នងដាក់មុខសិតឡើងស្គាល់អល់ឡោះស្វាណូតាជាងមានប្រភេទមនុស្សខ្លះគឺស្គាល់អល់ឡោះសុលតែនៅពេលមានបញ្ហាទេនៅពេលដែលគាត់សុខសាន្តគឺគាត់មិនស្គាល់អល់ឡោះសុផាណូតាឡានោះទេចានេះជាស្ថានភាពរបស់មនុស្សមួយចំនួនអល់ឡោះបានជាប្រាប់ទៀតថាអមមិនហួកានីតុនអានាអល័យساجدا وقائما يحذر الآخرة ويرجون رحمة ربه قل هل يستوي الذين يعلمون والذين لا يعلمون إنما يتذكر أولو الألباب مثل تا نادال سبايري جي نن تنوى كافر نن تنوى شرج ومخلون نن كيف كين جمعه جمعه الله صلى الله عليه وسلم ឬមួយអ្នកដែលធ្វើអ៊ីបាដាទៅជាមួយអល់ឡោះសុលាដែលចំណាយពេលយប់របស់គាត់នៅក្នុងការសុយោតនៅក្នុងការឈរដើម្បីសាឡាតប្រតិបត្តិអ៊ីបាដាទៅជាមួយអល់ឡោះសុលាហើយគាត់ខ្លាចនៃអាខិរ៉ាត់និងរំពឹងរ៉ហ្មាត់អំពីម្ចាស់របស់គាត់តើពីក្រុមនឹងណាល្អជាងនិយាយថារឿងអ្នកកាហ្វេតដែលសុបាយនឹងទៅអក្រក់ជាមួយនឹងអ្នកដែលមានអ៊ីម៉ានដែលគាត់សុបាយនឹងការធ្វើអ៊ីបាដាតថាពីនឹងនរណាដែលល្អប្រសើរជាងគុលហើយស្តាវិលឡាឌីនយ៉ាឡមូនវលឡាឌីនឡាយ៉ាឡមូនអល់ឡោះប្រាប់ថាពីក្រុមនោះគឺខុសគ្នាដូចមិនយ៉ាងដូចនិយាយថាអោមហាម៉ាត់ជោប្រាប់ពួកគេថាថាស្មើគ្នាឬទេរវាងអ្នកដែលដឹងហើយនឹងអ្នកដែលមិនដឹងនិយាយថាអ្នកដែលចេះដឹងនិងអ្នកល្ងងដូចគ្នាអត់អត់ដូចគ្នាទេជាងអ្នកដែលអ៊ីម៉ានជាមួយអល់ឡោះសុលានិងអ្នកដែលកាហ្វេក៏មិនដូចគ្នាដែរអ្នកដែលសบายនឹងអ៊ីបាដាតសบายនឹងទង្វើល្អហើយម្នាក់ទៀតសบายនឹងទង្វើអាក្រក់ក៏មិនដូចគ្នាដែរការតបស្នងរបស់អល់ឡោះសុលាគឺក៏ព្រាអ៊ីនណាមាយតាធករូលុលអល់បាបអល់ឡោះសុលាជាប្រាប់ថាការពិតអ្នកដែលដឹងអ្នកដែលនឹកឃើញនោះគឺអ្នកដែលចេះគិតចេះពិចារណាអ្នកដែលមានវិចារណញ្ញាណមានន័យថាអ្នកដែលគិតដឹងពីល្អអាក្រក់អ្នកដែលគិតដឹងពីខុសត្រូវអ្នកដែលគាត់ជឿជាមួយអល់ឡោះសុបហានូតាឡាគឺអ្នកដែលមានវិចារណញាណចំណែកមនុស្សខ្លះយើងឃើញថាពួកគាត់មិនខ្វល់អំពីអាខិរ៉ាត់នោះទេពួកគាត់មិនជឿជាមួយអល់ឡោះស្វានុត្រានោះទេពួកគាត់មិនទទួលផលពីការរំលឹកនោះទេពួកគាត់មិនអើពើនឹងការរំលឹករបស់អល់ឡោះសុលានៅក្នុងកូរ៉ាននោះទេប៉ុន្តែយើងឃើញថាការងាកចេញពីកូរ៉ានរបស់ពួកគាត់ការងាកចេញពីការរំលឹករបស់ពួកគាត់ជាមូលហេតុធ្វើឲ្យពួកគាត់មានវប្បធម៌សេរីឬកាយវិមុតនៅក្នុងកូរ៉ានអល់ឡោះសុលាបានបញ្ជាក់ប្រាប់ពីពាក្យសោកសៅរបស់ពួកគាត់ថាពួកគាត់និយាយថាម៉េចវកាលូលោគុណានស្មៅអូណាក់ទៅមកគុណាពីអស្ហាបិសាយរនិយាយថាពួកគាត់និយាយថាប្រសិនបើពួកយើងនៅក្នុងពុទ្ធាគតពិចារណាឬពួកយើងស្ដាប់គេនោះថ្ងៃនេះពួកយើងក៏មិនចូលទៅក្នុងឋាននរកដូចជាសន្ធោសន្ធៅដែរមានថារិះសាពួកយើងនៅក្នុងពុទ្ធាមិនអើពើមិនគិតមិនពិចារណាមិនស្ដាប់ប្រវោមានរបស់អល់ឡោះសុបានតាឡាទៅថ្ងៃនេះពួកយើងត្រូវចូលឋាននរករបស់អល់ឡោះសុផាណូតាឡាហើយជាយើងជាអ្នកឥស្លាមគឺត្រូវសិក្សាស្វែងយល់ឲ្យបានច្រើនស្ដាប់ឲ្យបានច្រើនអំពីការរំលឹកផ្សេងៗអំពីប្រវោមានផ្សេងៗដែលមានរបស់អល់ឡោះសុបានតាឡាប្រវោមានដែលមាននៅក្នុងសុណាណាប៊ីសាឡឡោះអាឡៃហ្វសាឡាមដើម្បីរំលឹកខ្លួនយើងឲ្យបានជាប់ជាប្រចាំដូចយើងដោះខាត់អ៊ីម៉ានរបស់យើងឲ្យនៅល្អប្រសើរជាប្រចាំប៉ុន្តែជាមួយអ្នកដែលគាត់ក្រោយពីពោលពាក្យឡាអ៊ីឡាហ៊ីលឡោះហើយគាត់មិនស្ដាប់ប្របោមានមិនសិក្សាស្វែងយល់បន្ថែមនិយាយឃើញថាជាការឡាអ៊ីឡាហ៊ីលឡោះរបស់គាត់គឺត្រូវទង្វើបាបកម្មជាការត្រូវទង្វើសេរិចទង្វើអាក្រក់ទៅស្រោបចិត្ត
មានថាបើប្រៀបធៀបនឹងកបិតវិញដូចជាអ្នកដែលគាត់មានកបិតហើយគាត់ទុកចោលអត់ប្រើអញ្ចឹងយូរទៅច្រេះស្នំនឹងទៅដោះនឹងទៅចាប់លើកបិតរបស់គាត់ធ្វើកបិតរបស់គាត់គឺពុកភ័យនឹងអនាគតទៅគឺប្រើលុយកាតអញ្ចឹងអ្នកដែលគាត់អះអាងថាខ្លួនជាអ្នកមានអ៊ីម៉ាននឹងអល់ឡោះសុលឡាហើយគាត់មិនខ្វាយរសាអ៊ីម៉ានរបស់គាត់តាមរយៈអាម៉ាលអ៊ីបាដាតតាមរយៈទង្វើល្អផ្សេងៗតាមរយៈការស្ដាប់ដំបូន្មានផ្សេងៗតាមរយៈការសិក្សាស្វែងយល់អំពីកូរ៉ាននិងស៊ុនណាទេបើគាត់មិនអើពើនឹងប្រការទាំងអស់នេះទេមិនយូរមិនឆាប់អ៊ីម៉ានរបស់គាត់នឹងកាន់តែខ្សោយទៅខ្សោយទៅហើយដល់ដំណាក់កាលមួយវានឹងរលត់វានឹងរលត់តែម្ដងទីយើងសម្រាប់ដំណឹងសិនរងចាំសាឡាតយើងបន្តកម្មវិធីនៅក្នុងសប្ដាហ៍ក្រោយទៀតអ៊ីនសាអល់ឡោះសុបហានាកัลឡោះវបហាំឌីកអាសាឡាឡាអ៊ីឡាអានអស្តាហ្វីរុកាវអទូបអ៊ីឡៃសាឡឡោះអាឡានាប៊ីណាមុហាំម៉ាត់វអាលីហ៊ីវសាហ្បីអិចម៉ាអ៊ី